ភេសសូបងប្អូនថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនពីរបៀបធ្វើជក់ទំពាំងដែលមានរស់ជាតិឆ្ងាញ់ចាហើយជក់នេះផងដែរបងប្អូនអាចញ៉ាំបានព្រៀងៗឬមកញ៉ាំបានក្នុងរយៈពេល2-3ខែបន្ទាប់គឺកាន់តែមានរស់ជាតិឆ្ងាញ់ចឹងណាបងប្អូនចាអញ្ចឹងយើងមកចាប់ផ្ដើមជាមួយនឹងការហាន់ទំពាំង ចាធម្មតាបងប្អូនតម្ពែងមានផ្នែកចាស់ផ្នែកខ្ចីអញ្ចឹងណាបងប្អូនកាត់យកផ្នែកខ្ចីខ្ចីហើយហັນវាជាអឺចម្រៀតតូចៗដូចនៅក្នុងវីដេអូនេះក៏បានឬមកបងប្អូនចង់ហាន់ស្ដើងជានេះបន្តិចក៏បានដែរតាមចំណងចំនួនចិត្តបងប្អូនចាអញ្ចឹងបងប្អូនហាន់តម្ពែងហើយបងប្អូនដាក់ត្រាំនៅក្នុងទឹកអឺដែលមានច្របាច់ក្រូចឆ្មាដើម្បីឲ្យតម្ពែងរបស់យើងនៅសੌល្អអញ្ចឹងណាចា តាមក្នុងទឹកខ្មៅរួចហើយបងប្អូនយកតលៀងបន្ថែមជាមួយនឹងទឹកបាន3បន្តឹកទៀតចាដើម្បីឲ្យតំពៀងរបស់យើងបាត់នៅកលិនហាងចារួចហើយបងប្អូនយកតំពៀងទៅស្ងោជាមួយនឹងទឹកដាំពុះចាបងប្អូនថែមបិលពីស្លាពីនៅក្នុងទឹកដែលដាំពុះឲ្យបងប្អូនអាចដាក់តំពៀងរបស់យើងចូលបានហើយចា ចាបងប្អូនស្ងោតម្ពាំងនៅក្នុងទឹកដំ pon នេះរយៈពេល30នាទីទើបយើងអាចយកតម្ពាំងមកប្រការបានចាស្ងោគ្រប់30នាទីហ្នឹងបងប្អូនអាចស្រង់តម្ពាំងចេញបានចានេះគឺយើងស្រង់តម្ពាំងចេញពីទឹកសារដែលយើងស្ងោមិញមិញនេះចាស្រង់តម្ពាំងចេញមកបានហើយបងប្អូនយកតលៀងជាមួយនឹងទឹកធម្មតាចាមិនបាច់ទឹកអីទេគឺទឹកយើងត្រជាក់ធម្មតាហ្នឹងបងប្អូនលៀងវាពីទឹកទៅដើម្បីឲ្យតម្ពាំងរបស់យើង អស់នៅក្លិនហើយនឹងរសជាតិហាងចាបងប្អូនទាំងតម្ពាំងពីបិទទឹកឲ្យបងប្អូនស្រង់មកបងប្អូនពូតឲ្យស្ងួតបន្តិចចាពូតឲ្យស្ងួតតម្ពាំងល្អបន្តិចព្រោះយើងត្រូវការយកទៅធ្វើជ្រក់គឺត្រូវការឲ្យតម្ពាំងរបស់យើងស្ងួតចាចឹងបងប្អូនស្រង់អស់បែបនេះឲ្យបងប្អូនអាចលលលលលបន្ថែមដើម្បីឲ្យវាស្រកទឹតទៅអស់ល្អអញ្ចឹងណា បងប្អូនលលលលបន្តិចតើហើយយើងអាចតុវាមួយអន្លើសិនដើម្បីឲ្យតំពាំងរបស់យើងវាស្រស់ទឹកទៅល្អសិនមុនយើងយកទៅលាយជាមួយគ្រឿងទឹកជ្រក់របស់យើងចា៎ហើយបន្ទាប់មកគឺយើងទៅធ្វើទឹកជ្រក់របស់យើងអញ្ចឹងគ្រឿងផ្សំរបស់យើងគឺមានតែទឹកត្រីម្ទេសស្ងោខ្ទឹមស្ករសនាងខ្ញុំលាយស្ករកាហមបន្តិចទឹកកុជាហើយនឹងបិជេងចា៎អញ្ចឹងយើងមកកិន ប្រទេសស្កាវជាមួយនឹងខ្ទឹមជាមួយគ្នាឲ្យស្រេចចាំបងប្អូនអាចចិញ្ចឹមក៏បានតែខ្ញុំមានម៉ាស៊ីនកិនអញ្ចឹងខ្ញុំកិនទៅវាងាយស្រួលជាងអញ្ចឹងណាបងប្អូនចា៎ចា៎អញ្ចឹងនេះគឺជាប្រទេសស្កាវហើយនឹងខ្ទឹមដែលយើងកិនជាមួយគ្នាមិញហ្នឹងអញ្ចឹងយើងអាចបន្តលើគ្រឿងឲ្យយើងបានហើយគឺយើងដាក់ឲ្យតែយើងកិនមិញហ្នឹងចូលមកក្នុងចានរបស់យើងមក ចាស់ហើយនឹងយើងអថែមជាមួយនឹងទឹកត្រីរបស់យើងតលាស់កុនចានវិចេងដាក់តែមកចុងស្លាព្រាទេចាស់ហើយថែមជាមួយនឹងស្កជាងខ្ញុំប្រើស្កសប្រហែលជាពីស្លាព្រាស្កកហមផៃជាពីស្លាព្រាដើម្បីឲ្យវាមានទៀងសណ្នឈ្ួយហើយនៅរសជាតិផ្អែមដិតល្អអញ្ចឹងណាបងប្អូនចាស់ទឹកនឹងខ្ញុំប្រើស្កទាំងពីរមុខនឹងចូលគ្នាហើយនឹងចាក់ជាមួយនឹងទឹកត្រីខ្មៅកលាកុនចានដូចគ្នា ច uh, ាយើងអគោគ្រឿងផ្សំទៅអរនេះជួគ្នាឲ្យបានសពល្អចាយើងគ្រឿងផ្សំរបស់យើងគឺមានតែប៉ុនេះឯងបងប្អូនគោឲ្យបានសពល្អជួគ្នាមកគឺថាគ្រប់រចជិតហើយរចជិតយើងត្រូវការបងប្អូនធ្វើតាមរបបមុននេះគឺថាមានរចជិតឆ្ងាញ់តែម្ដងចានេះទឹកជ្រក់របស់យើងគឺថាគន់តែឃើញក៏យើងដឹងថាវាទំនងឈ្ងុយទៅតាមនឹងដែរចាបងប្អូនមើលតែរូបភាពនេះទៅដឹងហើយចា ចាស់យើងបានទឹកជ្រក់របស់យើងបែបនេះហើយយើងអាចយកតលាជាមួយនឹងតំពាំងរបស់យើងស្រស់មិញនេះបានហើយចាស់តំពាំងរបស់យើងស្រស់ទឹកល្អហើយអញ្ចឹងយើងអាចយកទឹកជ្រក់របស់យើងនេះដាក់ស្រោចទីលើតំពាំងចាចាបងប្អូនស្រោចទឹកជ្រក់ពីលើតំពាំងហើយយើងគោវាដូចយើងប្រឡាក់គ្រឿងអញ្ចឹងដែរចា យើងគោចបល់មួយសន្ទុះទៅដើម្បីឲ្យទំពាំងឲ្យនឹងទឹកជ្ររបស់យើងចូលចិត្តជាមួយគ្នាបានអឺល្អចាទំពាំងជ្រនេះផងដែរបងប្អូនអាចយកទៅពិសាជាមួយនឹងត្រីអាំងត្រីជាងគឺថាមានរស់ជាតិឆ្ងាញ់តែម្ដងចាហើយប្រសិនបើបងប្អូនយកទៅ class ដែរឲ្យតិចតិចទៀតទំពាំងរបស់យើងគឺកាន់តែស្រួយឆ្ងាញ់តែម្ដងចា ចាយើងគោមួយសន្ទុះហើយគឺយើងអាចយកតំពាំងច្រក់របស់យើងទៅច្រក់កៅទុះហើយដើម្បីអាចញ៉ាំទៅរាល់២ថ្ងៃទៅក្រោយទៀតបានចឹងណាបងប្អូនចាយើងច្រក់នៅក្នុងកៅបែបនេះដើម្បីដាក់ក្នុងទុះតកបងប្អូនធ្វើបែបនេះហើយបងប្អូនអាចពិសាព្រៀងព្រៀងក៏បានទុះ២ថ្ងៃក្រោយចាំពិសាក៏បានដើម្បីឲ្យមានរស់ជាតិកាន់តែងុំឆ្ងាញ់ចឹងណាចាបងប្អូនច្រក់កៅបែបនេះហើយបងប្អូនអាចក្លាសទេទុះក្នុងទុះតកចឹងយើងអាចញ៉ាំបានមួយអាទិត្យអីក៏បានដែរអត់បញ្ហាទេចាញ៉ាំព្រៀងព្រៀងក៏បានទុះ ចាអញ្ចឹងគឺតម្ពឹងជ្រក់របស់យើងគឺរត់រលហើយចាសម្រាប់រូបមន្តនេះផងដែរគឺពិតជាមានរសជាតិឆ្ងាញ់ចាបងប្អូនអាចសាកល្បងធ្វើតាមនេះបានចាអញ្ចឹងសូមអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាចាសូមជូនពរបងប្អូនមានសុខភាពល្អសម្ញាំងល្អដល់អ្នកទាំងគ្នាចាសូមជម្រាបលា